ញ៉ាំញ៉ាំអូនលោកប្រះឆាញ់ឆាញ់មកមើលតាមវីដេអូអត់ដែរចឹងហ៎មើលចុចចិត្តវីដេអូហ្នឹងអោមើលអូនអត់ចូលពីរំអូនមកហ្នឹងចង់ស្នាចុះចង់ញ៉ាំអីដែរមានអាកាសធាតុត្រជាក់ស្រួលទលាយហ្មងបងហើយបងឯងស្គមកន្លែងហ៎មើលកុំទៅសិនអើទៅញ៉ាំអីទៅមកហ្មងកោះត្រាងហ្មងញ៉ាំអត់ដឹងទេសិនទៅបាក់ថ្មីហ្នឹងមកតាមហ្មងអូខេញ៉ាំនេះជៀសគេជែកហ្មងហ៎អត់ខ្ញុំខ្លួនអើអូខេតាដល់ហើយយកយំឡើងនឹងមិនបងអូខេយើងហូបឆ្ងាញ់ច្រើនណាស់អូឥឡូវយើងចូលទៅមកណាវ៉ាអូខេបងអីខ្ញុំមានមកហូបច្រើនណាស់អេអញត្រូវច្រើនវិញចាគេចង់ងងទៅតែយកមកដាក់ទៅស្អាតវ៉ាអូនេះទៅលុបហ្នឹងឯងបងតែមានមកបងវិញតិចទៀតឥឡូវឯងចង់ញ៉ាំអីអូឡាញ់អីក៏មានណាយើងក៏មកស្រាប់ក៏បានចូលមើលមនុស្សហ្នឹងឯងចាមកហៅមនុស្សហ្នឹងអូមកនេះផ្លែអូននេះអូនមានមុខហូបច្រើនណាស់ច្រើនមែនតើមកដល់ថ្ងៃចង់ញ៉ាំមួយណាស់នេះអត់ឯងមើលហើយចាំប្រាប់បងចាំបងហៅគេឲ្យចាអឺឥឡូវខ្ញុំអូដឺបងណាអូដឺអូនអឺខ្ញុំយកបុកកំពឹសអំពិលខ្ចីហើយគេទៀតអេច្រឡំចង់ដូរបងដូរដូរអឺចង់បានអញ្ឆៅវិញបងហើយអេអត់ទេទេអឺដូចជាចង់បានអឺត្រីដុតវិញបងទៅប្រម៉ងទៀតដល់3ម៉ោងឥឡូវយកមកឯណាឥឡូវណៃចង់ញ៉ាំអាចឯតហៅមិនហៅអីអស់មកទេបងយកអស់ញ៉ាំអាចអស់ដល់សាកបងណាឥឡូវដាក់3មុខទៅណាមកសោះជាសល់ចោលចាចាចាអូនេះប្រម៉ង3មុខឲ្យខ្លះឥឡូវគេគេនៅមុខកំពើអំពើខ្ចីត្រីដុតនឹងបាញ់ឆៅបងឥឡូវណៃយក3មុខហ្នឹងឯងអូនចានេះដាក់លក់ហ្នឹងឯងប៉ុនមួយសំបញ្ជាក់មិញបងយកបុកកំពឹសបើខ្ចីបាញ់ឆៅហើយនឹងត្រីដុតបងត្រូវត្រូវបងអើយកំងមកហូប3មុខហ្នឹងបងចង់ញ៉ាំនេះឬក៏បងចង់ទៅលើកោះល្អដែរបងមានមានលើកោះទេតើហើយតិចអីហ្នឹងចាបងនៅហ្នឹងខ្យល់អាកាសធម្មជាតិល្អស្អាតស្អាតដែរបងពីច្រើនមនុស្សទៅកន្លែងហ្នឹងតាមហើយអូនឯងហ្នឹងអូយបងកោះអូយអូយទៅតាតាតាអញ្ចឹងទៅហ្នឹងឯងអូនហ្នឹងឯងបងទៅហ្នឹងហ្មងបងអញ្ចឹងអ្នកលក់ទៅហ្នឹងហ្មងចាបងអូខេបងឯងបាទបាទបងឯងអាចខោពីអូនអត់ហើយទៀតអូនមិញមិញនាំមកញ៉ាំអីហើយអូនឯងគិតអីចាំងវិញយើងរៀបការរត់ជាមួយគ្នាមកបងអត់ឯងខ្វល់ពីរឿងយកបេប៊ីតែបងឯងបងគិតថាយើងទៅម្ការហ្នឹងចាំឆ្នាំក្រោយយើងយកឲ្យអូនឯងចង់បានកូនប្រុសស្រីចុះនិយាយទៅគឺអូនចង់បានទាំងកូនប្រុសទាំងកូនស្រីនិយាយទៅចង់បានពីរប៉ុន្តែបងមិនដែលនឹងកេះពេកអូនគេងឯងអត់អូនឆ្លើយមែនតើឲ្យអីបងធ្វើចឹងចង់យកហ្នឹងយកមួយហ្មងណា
យកមួយមកណាបងឯងនិយាយចង់រហូតហ្នឹងលើកមុនពេលស្រវឹងបងថាអូខេអូខេឯហ្នឹងចាំបងយកមួយប៉ុន្តែពេលគេងហើយបងលក់រហូតអូនកេះមិនដៃងើបទេអូនស្អប់បងឯងណាខ្ញុំកុំចាក់អីអីធ្វើបងស្រវឹងអីលួអីបងធ្វើមិនហើយយកនេះបងមានបានផឹកហ្នឹងអានេះចាំទៅវិញចាំឲ្យមួយនេះតអស់គ្នាឥឡូវគាត់ថាគាត់ឲ្យខ្ញុំមួយចាំមើលតអត់ឲ្យណាអាកហ្មងអូខេចាំមើលបងឯងអូយបងនឹងឲ្យឯងឥឡូវចាំញ៉ាំអីសិនគេយកបងលើកហូបមកអូនអូខេបង A few moments later តែនេះមិនដែរអូនទៅនងហ៎ចាំមើលសិនបងភ្លុកសិនចាំមើលយ៉ាងម៉េចដែរញ៉ាំអូនឆ្ងាញ់ណាអូនឯងសាកមើលអូយខ្យល់ត្រជាក់ស្រួលមែនអូនអើយចាំតែនេះចាមិនមានអារម្មណ៍ល្អអត់អូនសុខស្រួលមកបងចាំមើលទៅទៀតនឹងតែកុំភ្លេចទេខ្ញុំដឹងណាខ្ញុំបងអត់ភ្លេចទេខ្ញុំនឹងឲ្យមួយហ្មងអូខេដល់បងញ៉ាំញ៉ាំស្រួលអូនញ៉ាំមួយមួយឆ្ងាញ់ហ៎បងញ៉ាំអីសិនមកអានេះអង្គតមកណាអូនញ៉ាំឆ្ងាញ់អត់ដាក់ត្រាំហ៎ចាំមកហ៎ញ៉ាំមកអូនឯងដូចចំណងដល់ឆ្ងាញ់ហីញ៉ាំអត់ទឹកងងហ៎ចាំមកបងនាំម្នៃមកណាបងហ៎បងញ៉ាំមកបងមានកាយទេបងអានេះអីគេបានឆ្ងាញ់មកបងអីឆាវពិសេសពិសេសទៀតមិនអត់នេះដល់ប្រទេសហ៎មានគ្រឿងសមុទ្រមានសាច់ត្រីមានសាច់ជ្រូកលាយចឹងក្រុមមុខគឺគ្រឿងសមុទ្រគឺឆ្ងាញ់ក្រុមមុខប្រហុកប្រចាំតកូលគឺមុខប្រហុកប្រចាំហាងគឺដាច់ច្រើនឆ្ងាញ់ពិសេសហ្មងអូមិនឆ្ងាញ់មិនឆ្ងាញ់តកូលបងអញ្ចឹងមកឆ្ងាញ់ណាអូចង់ឆ្ងាញ់ណានេះអូឆ្ងាញ់មែនទេបងប្រចាំតកូលមែនទៀតមានត្រីដុតនំបញ្ចុកក៏ប្រចាំតកូលដែរគឺដាច់ច្រើនត្រីដុតនំបញ្ចុកវ៉ាវអញ្ចឹងពួកខ្ញុំហៅសណ្ដាប់ប្រចាំតកូលអងប្រចាំតកូលអូបងលុយមែនឆ្ងាញ់អូនឆ្ងាញ់គ្រប់មុខមុខហុំហ្មងអូអរគុណបងឥឡូវខ្ញុំតទៀតណាបងណាស្អាតណាស់ហេអូនឯងធ្វើអីអូបងអូខេអត់កុឆានអត់អីអត់ឲ្យល្អខ្ញុំនឹងសងសាយអូបងទៅទៅខ្ញុំទៀតអូនអូនឯងញ៉ាំច្រើនមែនអូនចូលចិត្តញ៉ាំញ៉ែចែអូយម៉ែមិនញ៉ាំអូនអូនស៊ីនេះ A few moments later អរលេងបងអើយចង់សប្បាយចិត្តទេណោះចង់លេងខឹងទេលេងអីហេចែមកលេងអីបូនប្រទេសហើយចេះនោះសល់ទៀតអូនញ៉ាំអានោះអានោះឆ្ងាញ់យុគ្នានេះអូនបងបងពួកសិនណាហូបបងយកមានអងយកមានយកដាក់នេះមកយកដាក់ហ្នឹងហើយចូលសាក់ខ្លួនមើលមែនអូនមិនឆ្ងាញ់មែនបងឆ្ងាញ់ណាស់បងញ៉ាំមិនឃើញឆ្ងាញ់ដៃហ្មងអូនញ៉ាំអស់មកអូយ
ចង់រយលោកព្រះឆាញ់ឆាញ់មកអូយញ៉ាំហើយវ៉ាចង់មកអឺញ៉ាំមកញ៉ាំអូនញ៉ាំមកញ៉ាំអត់ហ្នឹងញ៉ាំយកចាបងបងបាញ់ឆ្អែតនៅបងបងអែតហ្នឹងអែតនៅអូនដូចជាអត់ឆ្អែតទេបងនេះបាញ់ឆៅ4ប្រទេសត្រី1អីនឹងអនុមចានអានេះស្អីគ្នាញោមអូនអែតអត់ឆ្អែតទៀតអេអញ្ចឹងអូនឯងញ៉ាំទៀតអីញ៉ាំទៀតបងកុំងទៀតអត់អីបងអូនញោមឯងកើតឯហ្នឹងអរគុណបងយប់ហ្នឹងអូខេណាយប់ហ្នឹងចាំមកហើយមួយតែដល់ឆុងមីបងញ៉ាំពីកញ្ចប់ផងអូ my god អូខេបងប្អូនគឺថាយើងមិញបានញ៉ាំអាហាររួចអីជាមួយនឹងប្តីសម័យរបស់ខ្ញុំបាទថាគាត់ញ៉ាំមិនតន់ខ្ញុំទេហ្នឹងហើយហើយអ្នកទាំងគ្នាក៏ភ្លេចមកចូលទស្សនានឹងមកញ៉ាំអីនៅកោះត្រាងផងដែលមានទីតាំងស្ថិតនៅភូមិថ្មីឃុំត្រាងស្រុកកំរៀងខេត្តបាត់ដំបងយើងបាទហ្នឹងហើយទីតាំងគឺងាយរកទេគឺនៅដីលោកស៊ីងឃីមញាក់មកខ្វាច់មកខាងឆ្វេងដៃមកគឺឃើញតែម្ដងហើយពេលអ្នកទាំងអស់គ្នាមកដល់អាចដូចជាហ្នឹងហើយមានមនុយនេះមានមនុយច្រើនណាមើលច្រើនមហូបអាហារច្រើនណាបាទតែក៏បានដាក់រូបភាពច្រើនអាសាមុខមហូបច្រើនពេកហ្នឹងហើយដល់ហើយនឹងតម្លៃចង់មួយយ៉ាងអីមានចង់ព្រីអីអ៊ុំចុះគ្រូមានមកចាប់ហ្មងហើយតែយើងអាចប្រមងសំរុំមែនទេអាចប្រមងក្រៅពីក្នុងមនុយទៀតហ្នឹងហើយហើយមានអីទៀតអត់ចេះមានភេសជ្ជៈអីនិយាយទៅគ្រប់បែបយ៉ាងសម្រាប់ភ្ញៀវទាំងអស់ដែលមកកំងនៅទីនេះមានគ្រប់បែបយ៉ាងហ្នឹងហើយចង់កំងក្រៅមកឆប់មកហ្នឹងហើយទីធ្លាគឺធំហ្នឹងហើយអ្នកនរគ្នាធំមែនតើហើយមានកញ្ចក់ហើយនៅខាងនេះគឺថាយើងមានកញ្ចក់រហូតដល់20កញ្ចក់បាទហើយមានកោះត្រាងមួយគឺកោះរូបបេដុងហើយដល់ពេលយប់គឺថាបោកភ្លើងស្អាតមែនតើអ្នកនរគ្នាបន្តិចមែនតើអ្នកនរគ្នាហ្នឹងហើយចង់បើស្ដេអីបើស្ដេខប់ខប់ទុកកណាត់អីមកស្អាតយកគេមកស្អាតបាទហ្នឹងហើយហើយមានត្រីអូយទៅចង់ឲ្យចំណីត្រីចង់មកទស្សនាអីនៅនេះមានទាំងអស់កុំភ្លេចមកណាជាមួយនៅរូបនៃឋានកោះត្រាងអាកាសធាតុត្រជាក់រមបន្តិចអឺ